បាយមានទៀតអូបងអើយយកតាំងតពីស្លឹកតែមកវិញ80ក្រឡាក់បងណាបាទបានបើអញ្ចឹងកូនប្រុសកូនស្រីតាមបទការមានដូចជាការប្រតិកម្មក្រុមសមាគមឲ្យចង់ចង់ដែរណាបងណាចាបើអញ្ចឹងយើងខ្ញុំសូមប្រសិទ្ធពរជ័យឲ្យលោកមេបាទាំងមូលសម័យខ្ញុំទាំងពេញប្រំទាំងឯអរំលោកជំទាវភៀវកិត្តិយសលោកតាលោកជ័យដែលលោកជាប់វិស័យមិនហ្នឹងសូមឲ្យខ្ញុំចាប់ប្រតិកម្មខ្ញុំថ្មីលោកបងតាវិញសូមឲ្យសម្រាប់ទៅបានដល់បងណាតាស្មាណាអរលោកណាបាទបាទបាទអរគុណអរគុណបងប្អូនថាស្វាគមន៍ដល់ទូទាំងប្រទេសកម្ពុជា